សូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទឥឡូវចេញវីដេអូជួយទៀតហើយថ្ងៃនេះជួយកុយុន3ហ៎ដាក់សកុយុនអើដាក់សកង់កស៊ូទាំងអស់បាទនេះអញកោធំងប់ដាក់ទឹកThank you.
ngay tí mau.